ការដាក់ពាក្យបណ្ដឹងអន្តរជាតិនេះរៀបចំអ្នកច្បាប់រៀបចំក្រុមការងាររៀបចំមូលនិធិសម្រាប់ធ្វើការដាក់ពាក្យបណ្ដឹងឥឡូវវាចូល6 7ខែវាអត់ឃើញចេញមកស្អីសោះអញ្ចឹងណាដូច្នេះរឿងទាំងអស់ហ្នឹងឯងមិនវាតកតងទៅថាមិនអីទេរឿងទាំងអស់ហ្នឹងធម្មតាអ្នកធ្វើវាខុសខ្លះអញ្ចឹងឯងក៏ប៉ុន្តែឲ្យយើងឆាប់មើលឃើញកំហុសយើងកែខ្លួនទៅអាហ្នឹងវាមិនបញ្ហាទេអញ្ចឹងបានរឿងថាសេចក្ដីចង់សួរថាតើយើងមានយន្តការអីយើងមានវិធីអីយើងមានរបៀបយើងមានយុទ្ធវិធីបែបណាដើម្បីអាចទៅរកការផ្លាស់ប្ដូរបានបើយើងឃើញសពថ្ងៃនេះយើងដឹងហើយថាគណៈបកនៅខាងក្នុងវាគាត់នៅជាគណៈបកកំដរបរិយាកាសគណៈបកសង្គ្រោះជាតិដែលបំរុងនឹងឈ្នះឆ្នោតនៅគេរំលាយបានចិត្តរួមគណៈបកដែលមិនទាន់មានមកអីផងទៅសង្គមអីហើយប៉ុន្តែបងមើលនៅក្នុងប្រទេសម៉ាឡេស៊ីណាប្រទេសម៉ាឡេស៊ីយើងដឹងហើយថាគណៈបករបស់មហាធិមហាម៉ាត់ហ្នឹងគឺមហាម៉ាត់ហ្នឹងគឺគាត់ដឹកនាំប្រទេសយូរអង្វែងដោយគណៈបកប្រជាជនកម្ពុជាអញ្ចឹងក៏ប៉ុន្តែវានៅពេលឱកាសមួយដែលមានអ្នកគេហៅថាមេមួយគឺលោកអាន់វ៉ាអ៊ីប្រាហ៊ីមហ្នឹងគឺគណៈបកគាត់ទៅធំជាងគេក៏ប៉ុន្តែយើងមានគណៈបកតូចតូចមួយចំនួនគឺបានរួមជាមួយគាត់រហូតដល់មានការផ្លាស់ប្ដូរដោយសពថ្ងៃនេះតើកម្ពុជាអាចមានច្រកផ្លូវអញ្ចឹងដោយគេដែរទេឬយ៉ាងណាបងមានបើសិនជាយើងតម្កល់ជាតិជាធំណាយើងយកជាតិមកធ្វើជាមូលដ្ឋានណាមានហើយយើងដឹងច្បាស់ទៀតគណៈបកទាំងអស់ដែលតែបង្កើតកន្លងមកនេះយើងមិនបដិសេធថាអ្នកណាជាអ្នកណាទេដឹងថាគណៈបកខ្លះទៅធ្វើហ្នឹងដើម្បីឆក់ឱកាសលៀបសការៈផលប្រយោជន៍ហើយនឹងគេហៅថាពួកក្រុមឱកាសនិយមប៉ុន្តែពួកឱកាសនិយមហ្នឹងក៏យើងមិនដាច់តតចោលដែរបើទោះជានៅក្នុងស្ថានភាពមួយដែលថាចាំបាច់យើងត្រូវតែរួមគ្នាដើម្បីធ្វើការការពារទឹកដីយើងការពារដីប្រទេសរបស់យើងណាយើងបំភ្លេចអតីតកាលសំបីតែហ៊ុនសែនអាក្រក់ប៉ុណ្ណេះណាណាក៏ដឹងថាហ៊ុនសែនបំភ្លេចបំផ្លាញជាតិក្បត់ជាតិរហូតដល់ធ្វើឲ្យជាតិវិនាសដល់ថ្ងៃនេះណាយើងដឹងថាហ៊ុនសែនអាក្រក់ប៉ុណ្ណឹងក៏ប៉ុន្តែបើសិនជាថ្ងៃមួយហ៊ុនសែនហ៊ានបោះបង់ហ៊ានដោះដៃចេញពីយួនមកដើម្បីបើកលំហបរិយាកាសឲ្យអ្នកប្រជាធិបតេយ្យរួមរុំឬក៏ចូលប្រគួតគ្នាវិញដោយរំលាយកោជោបោចេញបង្កាត់កោជោបោទៅតាមមាត្រដ្ឋានដើមរបស់យើងឧទាហរណ៍ថា441អីចឹងណាតាំងពីលើដល់ក្រោមរៀបចំអានឹងឡើងវិញហើយបើកលំហបរិយាកាសហ្នឹងឡើងវិញយើងក៏អាចបំភ្លេចបាននៅអតីតកាលរបស់ហ៊ុនសែនដែរយ៉ាងណាមិញគណៈបកទាំងអស់ដែលថាដោយសេចក្តីលើកឡើងថាអាប់រ៉ាហាំហ្នឹងក៏ធ្លាប់ប្រមូលកម្លាំងឬក៏ធ្លាប់ប្រមូលកម្លាំងបានជោគជ័យដោយសារកម្លាំងអ្នកប្រជាធិបតេយ្យឬក៏ដែលរួមជាមួយគាត់ហ្នឹងគឺមកពីគណៈបកតូចៗច្រើនបងជឿថាដូចគ្នាពីប្រអ្នកដែលទៅបំបាយគណៈបកកន្លងមកនេះបើយើងរាប់ទៅ10គណៈបកមកដល់ថ្ងៃនេះយើងរាប់ទៅគឺ10គណៈបកត្រឹមដែលបានបែកចេញពីសង្គមជាតិប៉ុន្តែបើយើងក៏ដឹងថាអ្នកទាំងអស់ហ្នឹងមានស៊ីចេញស៊ីចូលខ្លះដែរក៏ប៉ុន្តែបើថាថ្ងៃបោះឆ្នោតថ្ងៃនៃការរួបរួមហ្នឹងមករួបរួមគ្នាវិញតាមអ្វីដែលយើងចង់បានដោយគុំយកកូតាដោយគុំយកកំណត់នៃផលប្រយោជន៍ហ្នឹងមកដាក់ជាមូលដ្ឋានណាយើងជឿថាអានោះយើងអាចដើរទៅមុខបានហើយបើទោះជាថាយើងឈ្នះហើយអ្នកឯងបានផលប្រយោជន៍ឬក៏បានអំណាចក្នុងការជួយគ្រប់គ្រងប្រទេសពីក្នុងប្រទេសនេះមិនមែនគណៈបកណាមួយមកគ្រប់គ្រងបានតែសំបីតែគណៈបកប្រឆាំងហ្នឹងក៏មានតួនាទីមានការទទួលខុសត្រូវនៅក្នុងការចែករំលែកនៅក្នុងការអដែងស្ថាបនាជាតិហ្នឹងដែរវាគ្រាន់តែថាអំណាចនៃការសម្រេចហ្នឹងវាមិនមែននៅក្នុងដៃគណៈបកប្រឆាំងវាគួរណាស់តែធ្វើការរបៀបហ្នឹងបើយើងនិយាយអំពីប្រទេសសំបីតែប្រទេសជឿនលឿននៃសហរដ្ឋអាមេរិកក៏ដោយកាណាដាអូស្ត្រាលីក៏ដោយមានគណៈបកប្រឆាំងដូចតែគ្នាណាប៉ុន្តែមិនមែនក្រុមប្រឆាំងនេះជាក្រុមក្បត់ជាតិមិនមែនជាក្រុមប្រឆាំងក្រុមអំភិចបំផានជាតិទេគេមានកាតព្វកិច្ចគឺមានការទទួលខុសត្រូវចំណែកណាមួយដែលគេនៅឃ្លាំមើលការអនុវត្តរបស់អ្នកដឹកនាំប្រទេសអាហ្នឹងយើងធ្វើរបៀបហ្នឹងដូច្នេះបើសិនជាយើងនិយាយថាតើយើងអាចមានសង្ឃឹមទេយើងថាមានប៉ុន្តែសំខាន់ធ្វើយ៉ាងណាដើម្បីឲ្យបានអាសង្ឃឹមនៃការរួមរស់គ្នាហើយដើម្បីឲ្យមានការរួមរស់គ្នាយើងត្រូវឆ្លោះបញ្ចាំងទៅលើបរិយាកាសនយោបាយដោយកាលឆ្នាំ1987ដែលហ៊ុនសែនស្កាត់មកជួបសេនូណាគឺដោយសាររលកនៃនយោបាយអន្តរជាតិហ្នឹងហ៊ុនសែនអស់បង្អែកហើយថ្ងៃនេះឆ្នាំ2024នេះយើងឃើញសំបីហ៊ុនម៉ាណែតអត់ហ៊ានមកបង្ហាញមុខនៅលើឆាកអន្តរជាតិផងហើយយើងធ្វើកិច្ចការទាំងអស់ហ្នឹងដែលប្រទេសនានាកុំឲ្យចាំតែហ៊ុនសែនទៅកន្លែងណាកុំឲ្យតែចាំហ៊ុនម៉ាណែតទៅកន្លែងណានាំគ្នាទៅបដកម្មឈប់ទៅអាវប្បធម៌ហ្នឹងត្រូវធ្វើពីថ្ងៃនេះយករបាយការណ៍នឹងទាំងវើអាក្រក់ទាំងឡាយទៅបង្ហាញប្រទេសទាំងអស់វាមានប្រមាណ100ប្រទេសដែលជាមេការសេរីនៅក្នុងដៃរបស់យើងឬក៏ជាសម្ព័ន្ធភាពរបស់យើងហ្នឹងណាដើរទៅរៀបចំក្រុមការងារទៅធ្វើបတ်បង្ហាញធ្វើអាដេញ presentation ច
chuộc chỉ môi nâng nẹt nằm nang ra chuộc chỉ môi nâng sập kia rồi bảo thả rồi bóp con nằm bay nhớ rồi lốp bầm pin rồi có bầm bay bầm phan chít khru này là việt nam đó tôi chỉ nói xong ai rót tháp bị bao bẩn đa bờ tây này ní công đặt cả ai ai phụ người yêu rót bẩn tây rồi có bờ thiên sập kia nằm mong coi nằm tâm bà ai mà lấy sáu cái rồi có một số sắp tóc ban con tay ai kê nâng coi nâng cái ai thằng lời tao ai coi thằng cầm ban hai có máy smart này thì pro phụ nâng ban nằm lại máu để sa cá phun rồi có cá cặp sầm lấp ឬក៏ការបំផិតសេរីភាពអីចឹងទៅយើងធ្វើយុទ្ធនាការហ្នឹងបង្ហាញឲ្យអន្តរជាតិចែកឲ្យដាច់ថាពួកហ្នឹងគឺជាពួកដែលបំផិតបំផ្លាញជាតិបំផ្លាញប្រជាធិបតេយ្យទេមិនមែនបានអំណាចស្មើដូចជាអស់លោកដែលមានអាសនៈដែលជាតំណាងរះពិតប្រកបនៅក្នុងប្រទេសរបស់អ្នកឯងអញ្ចឹងណាយើងចាប់ផ្ដើមធ្វើល្បីជាលក្ខណៈអន្តរជាតិកុំចាំតែថ្ងៃគេមកបានយើងចេញទៅបាតកម្មឈរដង្ហែវាអត់គេដោះស្រាយអត់ទាន់ណាបើគេអញ្ជើញមកហើយប៉
$23. 23 ដុល្លារយើងមិនមែនត្រឹមតែប្រពៃពិធីរំលឹកថ្ងៃទី23ខែដុល្លារឬក៏ខួបលើកទីប្រមាណហ្នឹងទេប៉ុន្តែយើងត្រូវធ្វើញាត់ដែលនិយាយឲ្យច្បាស់ថាការដែលយើងប្រពៃពិធីនេះទី1គឺសញ្ជាតិសញ្ញានេះត្រូវបានគេរំលឹកបំពេញទាំងស្រុងម្ចាស់ហត្ថលេខាក្នុងនាមលោកជាម្ចាស់ហត្ថលេខាត្រូវតែពិនិត្យឡើងវិញថាអ្នកឯងបានលះបង់ទាំងអាយុជីវិតទាំងធនធានជាពិសេសដោយនៅប្រទេសកាណាដាមានកងកម្លាំងតការពារសន្តិភាពនៅក្នុងសម័យកាលនោះណាមានអ្នកស្លាប់បាត់បង់ជីវិតដូច្នេះការបាត់បង់ជីវិតដើម្បីការពារស្ថិរភាពនិងសន្តិសុខយើងហៅថាសន្តិភាពជូនប្រទេសកម្ពុជានៅពេលនោះពួកយើងនៅចងចាំចំណិចក៏ប៉ុន្តែអាយុជីវិតហើយនិងពលកម្មរបស់គាត់ដែលបានតបតបោះបង់អាយុជីវិតនៅកម្ពុជាហ្នឹងត្រូវបានហ៊ុនសែននឹងរំលោភបំពានហើយនឹងបំផ្លិចបំផ្លាញយើងធ្វើឲ្យប្រទេសទាំងអស់នេះក្តៅក្រហាយដែរឈឺចាប់ដែររួមចំណែកជាមួយយើងក្នុងការតស៊ូដើម្បីទាមទារអ្វីដែលយើងខំលះបង់ពីកាលនឹងមកដែរយើងធ្វើពីឥឡូវនេះកុំចាំដល់ថ្ងៃមួយពេលហ៊ុនម៉ាណែតមកកាណាដាប៉ុណ្ណាមកម្បាននៅកាណាដាគេមកឲ្យមកយើងក្រណៅឧទាហរណ៍ថាកុំចាំដល់ថ្ងៃហ៊ុនម៉ាណែតមកកាណាដាបានយើងប្រមូលគ្នា4ដល់20នាក់ទៅឈរពីមុខសភាទៅឈរពីមុខអីបាតកម្មវាអត់នៃទេពីព្រោះគេទាំងគុយក្នុងម៉ាស៊ីនត្រជាក់គេតែជជែកផឹកកាហ្វេនៅហ្នឹងតែយើងឈរហៅភ្លៀងហៅខ្យល់ប៉ុន្តែផ្ទៃទៅវិញយើងត្រូវធ្វើសកម្មភាពពីឥឡូវនេះគ្រប់ប្រទេសទាំងអស់ធ្វើអញ្ចឹងប្រាប់ថារបបក្រុងភ្នំពេញបានបំផ្លិចបំផ្លាញទាំងសិទ្ធិសេរីភាពទាំងរដ្ឋធម្មនុញ្ញទាំងច្បាប់ទាំងស្អីទាំងអស់យើងចាប់ផ្ដើមធ្វើ lobby ពីឥឡូវនេះហើយធ្វើរហូតយើងមានក្រុមការងារតំណាក់តំណងជាមួយរដ្ឋាភិបាលសម្ព័ន្ធភាពរបស់យើងរហូតកុំចាំតែថ្ងៃដែលមានព្រឹត្តិការណ៍យើងនាំគ្នារត់តាមព្រឹត្តិការណ៍ហត់ណាអត់ណាបាទអរគុណបងដោយសារពេលវេលាយើងមកមកកន្លះហើយហើយមានមតិយោបល់អល្អពីព្រីមីតលោកលោកស្រីដែលគាត់កំពុងតាមដានទស្សនាក៏ប៉ុន្តែយើងនឹងលើកយកនៅទៅពិភាក្សានៅពេលក្រោយទៀតនឹងដេញដល់នៅពេលក្រោយទៀតហើយក៏ដោយសារតែអស់ហើយហើយតែខ្ញុំចាប់អារម្មណ៍មួយថាបងថាមានគណៈកម្មការឬក៏រៀបក្រុមកន្លងមកនឹងនិយាយយើងនិយាយត្រង់មកយើងមិននិយាយទេហាក់ដូចថាយើងវាចេះតែបិទមាត់ដែរតកោដែរបាទហើយជួនកាលយើងខាយទៅតែឡងមកយើងមានបាទយើងមានគណៈបកប្រចាំប្រទេសយើងហៅ CNLVO ហ្នឹងយើងមានតាការងារក្រុមការងារទាំងអស់គ្រប់តែមករយៈពេលចុងក្រោយនេះតើសកម្មភាពឬក៏ CNLVO ហ្នឹងគេនៅបន្តការងារដដែលទេឬក៏យ៉ាងម៉េចដែរបើតាមស្មារតីហើយនឹងបើតាមស្មារតីនឹងវានៅដដែលទាំងអស់ហ្នឹងឯងក៏ប៉ុន្តែសកម្មភាពវាអត់មានសំខាន់គឺកន្លែងហ្នឹងទេអញ្ចឹងមិនបងលើកជាក់ស្ដែងដូចជានៅក្នុងបណ្ដាប្រទេសនានាបងមិនថាប្រទេសណាទេក៏ប៉ុន្តែបងដឹងថាទាំងអស់ហ្នឹងវាមិនទាំងអស់ឯងបើថាភាគច្រើនបងដឹងថានៅតាមបណ្ដាខេត្តនីមួយនីមួយហ្នឹងវាចែកទៅជាច្រើនក្រុមពេកអាហ្នឹងហើយគឺជាយុទ្ធសាស្ត្រនៃការបែកបាក់ហើយកម្លាំងបែកបាក់ហ្នឹងហើយឬក៏ចលករដែលបែកបាក់តិចទីហ្នឹងឯងដែលយើងប្រើអីលេងកើតហ្នឹងណាតែបើសិនជាយើងមិនពង្រឹងវាឡើងវិញយើងមិនអបកសាប់ឡើងវិញតាមអ្វីដែលជា finding ដែលយើងរកឃើញនៅតាមអ្វីដែល SWOT analysis ដែលយើងបានយកអ្នកបច្ចេកទេសមកធ្វើការវិភាគហ្នឹងណា SWOT ហ្នឹងល្អតែយើងមើលឃើញថាល្អណាក៏ប៉ុន្តែយើងមិនព្រមអនុវត្តហើយបើសិនជាយើងមិនព្រមអនុវត្តយើងរងចាំអីអាហ្នឹងមកសួរដូចត្រង់ណាបងប្អូនខ្លះនៅក្នុងនេះប្រហែលជាមានថ្នាក់ដឹកនាំថាពួកយើងនិយាយហ្នឹងអាចធ្វើឲ្យសត្រូវហ្នឹងមើលឃើញអំពីចំណុចហ្នឹងចំណុចទាំងអស់នេះមិនមែនសត្រូវគេមិនដឹងទេពូចារកម្មបង្កប់ក្នុងរចនាសម្ព័ន្ធយើងច្រើនណាក៏ប៉ុន្តែយើងអត់ដែរខ្លាចនិយាយអំពីសកម្មភាពដែលយើងធ្វើជាចំហទេពីព្រោះក
ការដែលធ្វើរបស់យើងយើងម្នាក់លាក់លៀមយើងអត់ខ្លាចនិយាយទៅណាពីព្រោះកាលណាតែយើងទៅនិយាយការទូតជាមួយនឹងអន្តរជាតិតាក់ទងជាមួយនឹងការរំលោភបំពានបំផ្លិចបំផ្លាញជាតិរំលោភស្មារតីច្បាប់ទាំងឡាយហ្នឹងណាទោះបីជាស្រ្តីនឹងខ្លាំងប្រប៉ុណ្ណាក៏យកមកឡប់ជាមួយនឹងអន្តរជាតិប៉ុន្តែយើងត្រូវតែច្បាស់ខ្លួនឯងថាតើយើងនិយាយអីជាមួយនឹងអ្នកណាអញ្ចឹងអ្នកខ្លះថាយើងនិយាយអញ្ចឹងវាជាការបកស្អីបកពោះឲ្យក្អែកចឹកអីខ្ញុំថាមិនទេព្រោះយើងត្រូវតែរៀនធ្វើការជាចំហកុំឲ្យខ្លាយទៅជាមន្ត្រីក្របលពៅកុំឲ្យខ្លាយទៅជាមន្ត្រីតែស្កល់ស្កល់តែក៏បានស្កល់ក៏បានគេដកគេដក CLV ក៏បានគេដាក់ CLV ក៏បានយើងមិនមែនអញ្ចឹងទេយើងត្រូវប្រាប់ឲ្យច្បាស់ពីព្រោះថ្នាក់ដឹកនាំឬក៏មេដឹកនាំអ្នកនយោបាយគាត់ស្ដាប់ទាំងវិជ្ជមានទាំងអវិជ្ជមានដើម្បីរកចំណុចណាមួយថាតើអ្វីដែលជាការសម្រេចចិត្តដោយក្នុងករណីបច្ចុប្បន្ននេះរចនាសម្ព័ន្ធហេតុអីបានយើងមិនហ៊ានប្រកាសហើយហេតុអីបានជាយើងចាំបាច់ទៅបង្កើតក្រុមនេះក្រុមនោះក្រុមអត់ប្រយោជន៍បង្កើតទៅឧទាហរណ៍ថាយើងកាលពីសង្គ្រោះជាតិយើងមានចលនាស្ត្រីចលនាយុវជនចលនាមហាជនចលនាអីយ៉ាងណាបង្កើតឲ្យនៅក្នុងក្របខ័ណ្ឌរបស់គណៈបក្សសង្គ្រោះជាតិចាំបាច់ទៅ register អ្នកខ្លះថាបើសិនជាយើងធ្វើសកម្មភាពនយោបាយនៅក្រៅប្រទេសយើងអាចបានចុះបញ្ជីជាក្របខ័ណ្ឌនយោបាយឬក៏ជាក្របខ័ណ្ឌសមាគមនៅក្រៅប្រទេសខុសច្បាប់ខ្ញុំថាយកច្បាប់មួយណាមកយកមកគិតជាមួយខ្ញុំយកមកបង្ហាញខ្ញុំផងពីព្រោះខ្ញុំក៏អ្នកច្បាប់ដែរចឹងនិយាយណាប្រាប់ថាការដែលយើងចូលរួមជីវភាពនយោបាយត្រូវតែចោះឈ្មោះមានន័យថាអ្នកដែលការពារអ្នកដែលគ្រប់គ្រងអ្នកដែលចូលរួមវិភាគទានគ្រប់គ្រងគណៈបកនយោបាយដល់ទីទៀតនៅក្នុងបណ្ដាប្រទេសតើតើទៅចោះបញ្ជីដែរមិនមែនទេការគ្រប់គ្រងចលនានយោបាយលើកលែងតែអ្នកឯងទៅគ្រប់គ្រងចលនាគេហៅស្អីភវៈកោហ្នឹងអ្នកឯងខុសច្បាប់ប៉ុន្តែបើថាយើងធ្វើការគាំពៀដល់អ្នកប្រជាធិបតេយ្យការលើកកម្ពស់សិទ្ធិស្របតាមច្បាប់ដែលមានការពៀដោយរដ្ឋធម្មនុញ្ញអ្នកឯងគ្រប់គ្រងប្រមាណគណៈបកក៏បានដែរអ្នកខ្លះគេថាអស់នឹងមកគម្រាមថាអ្នកឯងធ្វើនយោបាយនៅក្រៅប្រទេសប្រយ័ត្នប៉ះពាល់ផ្លូវច្បាប់ការគម្រាមហ្នឹងហ្នឹងណាបាទខ្ញុំបាទនិយាយទៅគឺខ្ញុំមកនេះការមកខ្ញុំដាក់ពាក្យនៅក៏សួរគេគេសួរអញ្ចឹងដែរខ្ញុំឆ្លើយថាខ្ញុំនៅតែធ្វើសកម្មភាពនយោបាយគេសួរនយោបាយបែបណានយោបាយដើម្បីពង្រឹងប្រជាធិបតេយ្យនិងការលើកគោរពការគោរពសិទ្ធិមនុស្សនៅកម្ពុជាព្រោះនៅកម្ពុជាកំពុងតែរងគ្រោះដោយសាររបបមួយដែលមិនបានគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអញ្ចឹងកំពុងតែក្លាយជារបបផ្ដាច់ការអញ្ចឹងក្នុងនាមខ្ញុំជាជាតិខ្មែរជាតិរបស់ខ្ញុំមួយរូបណាខ្ញុំត្រូវតែធ្វើនយោបាយខ្ញុំត្រូវតែបន្តសកម្មភាពនយោបាយនៅទឹកដីសហរដ្ឋអាមេរិកនេះក្នុងនាមដើម្បីពង្រឹងប្រជាធិបតេយ្យនិងដើម្បីការគោរពសិទ្ធិមនុស្សនឹងណាខ្ញុំឆ្លើយប៉ុន្តែគេថាកុំឲ្យទៅតាកតងភារវកម្មភារវកអានោះបាទដើម្បីធ្វើប្រទេសគេបាទវាទៅបាទយ៉ាងណាហើយមានបងប្អូនយើងថាដែរថាបដិយុទ្ធសាស្ត្រកុំបោះឆ្នោតទៀតតាមការពិតរឿងបោះឆ្នោតឬក៏មិនបោះឆ្នោតថាបើសិនជាយើងនិយាយពីបរិយាកាសប្រជាធិបតេយ្យអារឿងបោះឆ្នោតមិនបោះឆ្នោតនេះវាមិនអាចជិះរួចទេចំណុចនេះណាក៏ប៉ុន្តែសំណួរយើងសួរថាតើយើងទៅបោះឆ្នោតនៅក្នុងបរិយាកាសរបៀបណាបើយើងតែបោះឆ្នោតនៅក្រោមចំកណ្ដឹងហ៊ុនសែនដូចបច្ចុប្បន្ននេះណាយើងមិនចាំបាច់បោះឆ្នោតទេយើងសឹកចិត្តតស៊ូយ៉ាងទៅអានឹងទី1ទី2បើយើងនិយាយអំពីបរិយាកាសបោះឆ្នោតរឿងចំកណ្ដឹងវាជាចង់ហើយក៏ប៉ុន្តែរឿងមួយទៀតថាតើនានាការឬក៏គេហៅសិទ្ធិនៅក្នុងការចូលរួមក្នុងជីវភាពនយោបាយរបស់យើងណាយើងមានសិទ្ធិគ្រប់គ្រាន់មានលំហប្រជាធិបតេយ្យនឹងហើយឬនៅបើសិនជាយើងគ្មានសិទ្ធិសំបីតែនិយាយអំពីការការពារព្រំដែនការការពារនៅការគោរពសិទ្ធិមនុស្សយើងនិយាយមិនបានផងយើងតែបោះទៅស្អីអាហ្នឹងអាហ្នឹងទី2ហើយទី3បើសិនជាក្រោមរូបភាពនៃយន្តការដែលគេរៀបចំឡើងដោយកោជោបតាំងពីថ្នាក់ជាតិយើងគិតមើលមន្ត្រីមួយណាដែលមិនមែនជាមន្ត្រីរបស់គណៈបកប្រជាជនចង់និយាយអញ្ចឹងណាតាំងពីថ្នាក់ជាតិរដ្ឋដល់ថ្នាក់មូលដ្ឋានការិយាល័យរបស់ឆ្នោតដល់អ្នកអង្គុយអោបហាប់ឆ្នោតហ្នឹងក៏គណៈបកប្រជាជនដែរយើងតែបោះឆ្នោតរបៀបណាហើយបើសិនជាថាយើងមិនបោះឆ្នោតសោះក៏វាមិនត្រូវដែរប៉ុន្តែបើសិនជាថាកោជោបហ្នឹងគឺជាស្ថាប័នឯករាជ្យដែលអង្គុយក្តោបអោបស្លឹកឆ្នោតហ្នឹងដោយអង្គការសហវិជ្ជាជីវៈឬក៏ដោយអ្នកឯករាជ្យពិតប្រាកដពីអន្តរជាតិដែលគេទៅជួយខ្លំមើលហើយបរិយាកាសនយោបាយគ្មានការគម្រាមកំហែងគ្មានការចាប់ដាក់ទុកដាក់ច្បាប់យើងមានលទ្ធភាពធ្វើសកម្មភាពទៅលាយឬក៏ស្មារភាពគ្នាអីអាហ្នឹងយើងខ្លាចអីនឹងបោះហើយហ៊ុនសែនមិនគួរនឹងខ្លាចបើខ្លួនឯងមានការគ្រប់គ្រងមានមនុស្សស្រឡាញ់ទូទាំងប្រទេសគួរតែបើកលំហមកអញ្ចឹងណាដូច្នេះរឿងថាយើងមិនថាជាឬអីនេះខ្ញុំឆ្លើយជាមួយនឹងលោកកាន់ដែលសំខាន់ណាស់ណាថាយើងគួរតែជៀសមិនមែនថាយើង
ជានៅក្នុងពេលនេះមកខាងណាខាងកាលៈទេសៈនៃយើងមិនត្រូវទេយើងមិនត្រូវធ្វើទេហ្នឹងតែបន្តែយើងធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយនៅក្នុងកម្ពុជាយើងលុបឲ្យជ្រះលៀងឲ្យស្អាតនៅអ្វីដែលជាអំណាចប្រជាការឬក៏ចុងកណ្ដឹងដែលគេភ្ជាប់មកលើអ្នកប្រជាធិបតេយ្យទាំងអស់នៅរដ្ឋការនេះយើងលុបបបោះសម្អាតហ្នឹងឲ្យអស់សិនចាំយើងចូលរួមធ្វើការបោះឆ្នោតក៏ប៉ុន្តែហ្នឹងទោះជាយ៉ាងណាក៏ដោយវាយើងគ្រាន
dân ta xuống lựa chọn đã chịu sân dân thôi dân nói hôn sáng luôn mọc luôn mọc cho hạt lại khan nơi Paris đôi chân cao phí bọn bọn cao bay mà đón tiệt chẳng mà nâng ấy bọn nói bọn con cao tháng thương bán đấy mình nghĩ đấy hôn sáng miên lây nhân thả đứng hôn sáng miên lây xe gặp bọn đáy rừng cái hai thả cả tốt ăn tại chịu bọn hôn sáng nâng ấy mình trăm đã thật đau xôn đấy à lấy khám xôn nâng đang chỉ khám bảo bán đấy kể lên hào rồi anh chắc mình thay dân ta thôi dân tình cao mới tiết lúc anh chơi lúc hôn mình ăn mà thôi tôi sẽ nạc cái chuyện đẹp hả và chỉ tập tay được cái chuyện lẽ khả năng lực tầm cao nên sản phẩm tiếp ba phần ta công ai hơn mà nãy năng mong coi tận tâm cho mùi năng đầm năng ra là bảo lộ công tha lại đó chứ nhiều giờ đầm vay được cả bát thiên vật phía xong bây giờ đầm năng ra là bảo ở lộ năng có hơn mà nãy mình ai mong coi nên là cái tận tâm khi cái bán này vì pro tu này thì hai năng sầm lên để bán mà khai tới chi đầm năng ra khai năng á cứ bán mà ông pika đã trong trong cả nông cả phơi dầu mà thế rồi cả cá rồng lốp thì rồi cả phlam chân chạm hạ chân mà thì chẳng hạn là giờ ai nằm lại với thảo chẳng vậy lo cho chị nhầm chạm ở rom mình thả cá bị muốn ta lên hôn sang gần miền lôi chân gần mình chạm bạch quality thế đội bóng lực là chẳng gặp biết là cái cá ăn rải chiết cái cá cá tút nó vì chuyện rất quan trọng để thôi hôn sang tổ chức để thôi hôn sang mình ai chờ cả ở nấu nghiêm bán nó bằng phù ai được bậc cho họ chỉ tập tài lần với bậc sẵn bờ dương đôi với được bao lực lang dương hàng cao bậc tế cứ sầm khán là cả tu tơ tệ bật cho họ mình ở phần sàn tranh một đó hàng cao bán đó chắc bằng sợ bằng phải đau chưa mặt tệ mũi ở tia họ thả lại lời cha ông đã chia chuyện cao bằng phôn tháng vì tràn vì ngày phần tác bằng phôn là American thôi là American nè bằng phôn là Canada thôi là Canada cứ dân focus lên những anh chỉ dân sát tế nè thà chưa phục vụ tệ tâu thì mời được thà tay dân nên giờ là cả na là mời tập sát hình sàn mình giá bao con là thá hả nó còn tái về cua đặt phơi bàn ở phía họ thấy dân đã dân riết trong scenario cho bà lo thà tới thôi cho thằng Mỹ ca được việc đó mời tập cho mời nâng ra thà phía bà Canada là mời không ai được bóp lại ca nâng một chân tất đây thì bàn chuyện đại khát ta mầm nai này mình lấy ski a cọc miên ta mầm nai này ca làm lớp sự thị mình đâu cọc miên ta mầm nai này ca đây dân đã bị mình nâng là ICC cọc miên dân do cả hai ca tầng ở nâng một nâng thôi dân mất cọc ở ra thay ba Canada nâng ta này nhà ở phụ có đâu mà bảo hòn sán một chân tầng đại Canada Mỹ có thôi được khi Australia có thôi được khi nâng riêng ti mùi riêng ti pi bang bang đền nơi xa đó làm đây cả đây nơi Australia cả đây nơi Canada cả đây đền miên sầm mặt tập kia miên lo tập kia bác tại thời ca lobby chủ mối năng mình đa bờ tây ní ní nói chung với các bộ chi chập pon cả đời ấy Korea cả đời Thái cả đời vì Thái vì miền phật bây giờ song hàng mình nhé Thái cả đời rồi có Malaysia rồi có Singapore mà đông năng á đã cả vạt đôi khi đã sầm piết đôi khi rip chấm do nhà cái đôi khi cầm ai hôn mà này năng á ai chlong cả bao ho rồi có cầm ai hôn sai năng ai chơi cả bao ho mà phía bàn năng Singapore bàn ở tì ho giống á thôi giang na rất mình tăng âm pi sầm pi nắng nằm bay dân mình mệt tới phải chăng hôn sai đấy gặp bên tai dân phải chăng cho mùi nắng âm nát đại hôn sai ban prapra năng cao bằng phơi bằng phản phụ vậy được chưa nè thưa ai hôn sai chào cho rõ mùi đây anh cứ sắp tới chi vô nè cả xua thà thơ ban mà khi ông tha đôi chi cả đời này phải cho bạn này cả đời này phải cho bạn này dân miền ông ca là hạ chi chiết đại kỳ clom mơn là cấp sắc cam mà phi vào bỏ Campuchia đã tông cho mình đang cao rồng lộp một pin rồng lộp sự thị mà rồng lộp cho bập rồng lộp cao rồi nơi rồi bọc chi bớt cao rồi đấy thì lý cao thưa election cái hai giấy bản đánh phô rộp tranh vì làm nơi than này cái đám á bởi dương mơ rồi bài ca tăng phi rồi bài ca rồi bọc lộp ấy sau đó sau bởi đi máu nè rồi hốt mà đọc bài cho bọn này rồi bài ca nâng nơi ta khách đau đời đời bởi xanh thì dương miên lạc tập hiệp để chuốc cho mùi năng ai đâm là chỉ đồng năng rồi bọc ông ca thả chi chi để chỉ chân thiệt thay á hay dân miền sai mình đói khóc khóc nằm bay tới chuốc quát mình mến tới chuốc quát lobby thế chuốc quát bằng hai khó tăng bằng thay em thà mình cua ai rồi bọc nâng mọc chân tất đầy khai bán đi thế vì bố và tế thay nế nè à lời nế kì miền CLMV mình chăng á vì miền Cambodia, Việt Nam, Lào hai nâng Myanmar mình chăng á
ដូច្នេះអញត្រូវមើលអំពីបរិបទហ្នឹងថាអញ្ចឹងបើវៀតណាមឡាវមីយ៉ាន់ម៉ាចះថៃទៅណាវាជាជំហានបន្តទៅទៀតដែលវាអាចនឹងប៉ះពាល់ដល់អដិញអនាគតជាតិរបស់ថៃដែលអាចនឹងទទួលនៅឥទ្ធិពលនយោបាយកុម្មុយនីសនឹងដែរអញ្ចឹងណាដែលមានដែលថាសិនកំពុងតែចូលទៅក្នុងកលាអុករបស់គេហើយយ៉ាងជាដើមរឿងទាំងអស់នឹងសុទ្ធតែយើងទៅធ្វើឡប់ឯបានយើងមានក្រុមការងាររបស់យើងទៅធ្វើកិច្ចការហ្នឹងពីព្រោះខ្ញុំឃើញបងប្អូនយើងសរសេរមកចំនួនដែរថាបើបងប្អូនក្នុងស្រុកធ្វើសកម្មភាពលេងបានបងប្អូនក្រៅស្រុកគួរតែធ្វើប៉ុន្តែបងប្អូនក្រៅស្រុកមួយចំនួននេះណាក៏ដេកចាំមើលទឹកភ្លៀងដែរខ្លះកាប់ពីងភ្លៀងទឹកលក្ខណៈតាមផងដាំជែក